លោកជំទាវនាយករដ្ឋមន្ត្រីបឋមឋានជាណាវត្រាអាដាមលោកជំទាវសមាជិកប្រតិភូថៃនៅកម្ពុជាលោកស្រីសារព័ត៌មានដែលមានវត្តមាននៅទីនេះជានិមិត្តត្រីខ្ញុំមានសេចក្តីសំណររីករាយនិងស្វាគមន៍យ៉ាងកក់ក្ដៅចំពោះលោកជំទាវនាយករដ្ឋមន្ត្រីបឋមឋានជាណាវត្រានិងគណៈប្រតិភូដែលបានអញ្ជើញចូលបំពេញទស្សនកិច្ចនៅប្រជាណាចក្រកម្ពុជាដំណើរទស្សនកិច្ចផ្លូវការលើកនេះរបស់លោកជំទាវនាយករដ្ឋមន្ត្រីនៅពេលនេះមានសារៈសំខាន់ណាស់គណៈដែលប្រទេសយើងទាំងពីរកំពុងប្រារព្ធខួបលើកទី75នៃទំនាក់ទំនងការទូតរវាងប្រទេសយើងទាំងពីរវត្តមានរបស់លោកជំទាវនាយករដ្ឋមន្ត្រីនៅទីនេះមិនត្រឹមតែជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយសម្រាប់ចំណងមិត្តភាពដ៏យូរអង្វែងនិងភាពជាដៃគូយុទ្ធសាស្ត្ររបស់ប្រទេសយើងទាំងពីរប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាឱកាសសម្រាប់យើងដាក់ចេញនៅសកម្មភាពកលឹះសម្រាប់បណ្ដាឆ្នាំខាងមុខដែរសម្ដៅលើកកម្ពស់កិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងជំរុញការផ្លាស់ប្ដូរកាន់តែជិតស្និទ្ធរវាងប្រជាពលរដ្ឋយើងទាំងពីរហើយជាពិសេសក្រោយពេលដែលប្រទេសយើងទាំងពីរបានដំឡើងកម្រិតទំនាក់ទំនងដល់ភាពជាដៃគូយុទ្ធសាស្ត្រកាលពីឆ្នាំមុននៅថ្ងៃនេះខ្ញុំនិងលោកជំទាវនាយករដ្ឋមន្ត្រីបឋមឋានជាណាវត្រាបានពិភាក្សាអំពីអត្ថប្រយោជន៍នៃកិច្ចសហប្រតិបត្តិការទ្វេភាគីរបស់យើងនឹងធ្វើជាសាក្សីក្នុងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងនិងអនុស្សាវនៈយោគយល់គ្នាដែលទើបនឹងចាប់បំបីនេះចំនួន7ទាំងនេះគឺជាជំហានជាក់ស្ដែងក្នុងការប្រែក្លាយទស្សនវិស័យរួមរបស់យើងឲ្យក្លាយទៅជាលទ្ធផលដ៏ពិតប្រាកដខ្ញុំសូមអរគុណនៅគោលនយោបាយរបស់ប្រទេសថៃដែលមិនអនុញ្ញាតឲ្យជនណាម្នាក់ប្រើប្រាស់ទឹកដីថៃដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងឬធ្វើសកម្មភាពដែលបង្កគ្រោះថ្នាក់ដល់កម្ពុជារាជរដ្ឋាភិបាលកម្ពុជានឹងអនុវត្តគោលការណ៍នេះដូចគ្នាប្រទេសថៃជាដៃគូពាណិជ្ជកម្មនិងវិនិយោគដ៏សំខាន់របស់កម្ពុជាហើយយើងបានពិភាក្សាគ្នាអំពីយន្តការជាក់ស្ដែងនិងគំនិតផ្ដួចផ្ដើមបំពេញបន្ថែមផ្សេងគ្នារបស់រដ្ឋាភិបាលនិងវិស័យឯកជននៃប្រទេសទាំងពីរដើម្បីជំរុញពាណិជ្ជកម្មនិងវិនិយោគរបស់ប្រទេសទាំងពីរបន្ថែមទៀតខ្ញុំសូមអរគុណដល់ធុរជនថៃចំពោះទំនុកចិត្តនិងការសម្រេចចិត្តបដិទុននិងជួយធុរកិច្ចទៅកម្ពុជាខ្ញុំសូមជម្រាបជូនមិត្តថៃទាំងអស់ថាកម្ពុជាបានត្រៀមខ្លួនជាស្រេចទាំងបើកចំហជានិច្ចព្រមទាំងមានឆន្ទៈចង់រីកចម្រើនជាមួយគ្នាក្នុងវិស័យពាណិជ្ជកម្មវិនិយោគនិងនវានុវត្តន៍វិស័យទេសចរនិងការតភ្ជាប់ពិតជាមានសារៈសំខាន់ណាស់សម្រាប់ការផ្លាស់ប្ដូរប្រជាជននិងប្រជាជនហើយយើងបានបញ្ជាក់ជាសាជាថ្មីនៅការបដិញ្ញាចិត្តរបស់យើងចំពោះក្របខ័ណ្ឌប្រជាណាចក្រពីរគោលដៅតែមួយកម្ពុជាក៏ស្វាគមន៍ផងដែរចំពោះគំនិតផ្ដួចផ្ដើមប្រទេស6គោលដៅតែមួយហើយយើងរីករាយនឹងសហការគ្នាក្នុងការបង្កើតក្រុមការងាររួមគ្នាដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការជាក់ស្ដែងនៅក្នុងក្របខ័ណ្ឌនេះខ្ញុំសូមអរគុណមិត្តថៃដែលបានបន្តយកចិត្តទុកដាក់ចំពោះពលករកម្ពុជានៅថ្មីនេះបានលើកលែងថ្លៃទឹកដីការអនុញ្ញាតឲ្យចូលប្រទេសវិញ Re-entry Permit Fee សម្រាប់ពលករខ្មែរដែលបានធ្វើដំណើរមកលេងកម្ពុជាគ្រួសារនៅកម្ពុជាក្នុងអំឡុងពិធីចូលឆ្នាំថ្មីនេះស្របតាមការស្នើសុំរបស់ខ្ញុំកន្លងទៅកម្ពុជាក៏មានតម្លៃខ្ពស់ចំពោះការបន្តគាំទ្ររបស់ប្រទេសថៃលើវិស័យអប់រំនិងហេដ្ឋារចនាសម្ព័ន្ធចំពោះវិស័យវប្បធម៌ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការសម្រេចចិត្តរបស់ប្រទេសថៃក្នុងការប្រគល់ជូនកម្ពុជាវិញនៅវត្ថុបុរាណខ្មែរចំនួន20ដែលបានរឹបអូសពីក្រមទុច្ចរិតជនទុច្ចរិតទេវរូបទាំងនេះមិនត្រឹមតែជាវត្ថុបុរាណប៉ុណ្ណោះទេប៉ុន្តែក៏ជាដួងព្រលឹងនៃបុព្វបុរសរបស់ខ្មែរដែលបានព្រាត់ប្រាសពីមាតុភូមិដោយសារសង្គ្រាមកន្លងទៅចំពោះវិស័យសន្តិសុខយើងបានឯកភាពគ្នានៅក្នុងការបន្តកិច្ចសហការបន្ថែមដែលមានស្រាប់នៅក្នុងនោះក៏រួមមានការចែករំលែកព័ត៌មានដើម្បីប្រយុទ្ធប្រឆាំងនឹងក្រិតកម្មឆ្លងដែនដូចជាការឆបោកតាមបច្ចេកវិទ្យាការផ្សព្វផ្សាយព័ត៌មានคล้ายៗការជួយដល់មនុស្សនិងការរត់ពន្ធទំនិញខុសច្បាប់កម្ពុជាសូមគូសបញ្ជាក់អំពីសារៈសំខាន់នៃការកសាងព្រំដែនមួយប្រកបដោយសន្តិភាពស្ថិរភាពពិពលភាពហើយយើងបានឯកភាពគ្នាពង្រឹងកិច្ចសហប្រតិបត្តិការជាកងទ័ពជាពិសេសក្នុងចំណោមបណ្ដាអង្គភាពដែលឈរជើងនៅតាមបណ្ដាព្រំដែនខ្ញុំក៏បានផ្លាស់ប្ដូរទស្សនៈទៅលើកិច្ចការអាស៊ាននិងកិច្ចការតំបន់សំខាន់ដូចជាការជំរុញទីម៉ូឡេសជាសមាជិកពេញសិទ្ធិរបស់អាស៊ាននៅក្នុងឆ្នាំនេះនិងតួនាទីសំខាន់របស់អាស៊ានក្នុងការជួយមីយ៉ាន់ម៉ាកម្ពុជាបានគូសបញ្ជាក់អំពីសារៈសំខាន់នៃការឯកភាព
និងមជ្ឈភាពរបស់អាស៊ានជាពិសេសនៅក្នុងបរិការនៃការផ្លាស់ប្ដូរកាន់តែខ្លាំងឡើងនៃភូមិសាស្ត្រនយោបាយក៏ដូចជាភាពមិនច្បាស់លាស់ដែលកំពុងវិវត្តយ៉ាងឆាប់រហ័សសម្រាប់ទិសដៅបន្តខ្ញុំនឹងលោកជំទាវនាយករដ្ឋមន្ត្រីបឋមឋានស៊ីណវ៉ាត់បានឯកភាពនឹងបន្តធ្វើការរួមគ្នាដើម្បីជំរុញភាពជាដៃគូយុទ្ធសាស្ត្ររបស់យើងឲ្យឈានដល់កម្រិតកាន់តែខ្ពស់បន្ថែមទៀតដើម្បីនាំមកនូវកំណើននិងសុខភាពវិបលភាពរួមសម្រាប់ប្រជាជាតិនិងប្រជាជននៃប្រទេសយើងទាំងពីរជាកិច្ចបន្ទាប់ខ្ញុំសូមមានសេចក្តីសំណររីករាយសូមអញ្ជើញលោកជំទាវបឋមឋានដើម្បីមានមតិសូមអរគុណ Thank you สมเด็จทิบดีฮุนมาเน็ตสื่อมวลชนทุกท่านดิฉันรู้สึกเป็นเกียรติอย่างยิ่งที่ได้เดินทางมาเยือนราชอาณาจักรกัมพูชาอย่างเป็นทางการในครั้งนี้โดยเฉพาะอย่างยิ่งในโอกาสครบรอบ 75 ปีของการสถาปนาความสัมพันธ์ทางการทูตระหว่างไทยกับกัมพูชาโดยดิฉันรู้สึกยินดีที่ได้ร่วมมือกับสมเด็จทิบดีฮุนมาเน็ตเปิดตัวตาสัญลักษณ์เพื่อเฉลิมฉลองวาระดังกล่าวอย่างเป็นทางการเมื่อสักครู่ที่ผ่านมาวันนี้ดิฉันได้หารืออย่างเป็นกันเองและสร้างสรรค์กับท่านนายกรัฐมนตรีฮุนมาเน็ตเรามีความมุ่งมั่นร่วมกันที่จะกระชับความร่วมมือบนพื้นฐานของความไว้เนื้อเชื่อใจการเคารพซึ่งกันและกันและผลประโยชน์ร่วมกันนอกเหนือจากที่ท่านนายกรัฐมนตรีฮุนมาเน็ตได้กล่าวมาแล้วดิฉันขอกล่าวเพิ่มเติมเกี่ยวกับสิ่งที่เราได้หารือกันดังนี้ประการแรกเราได้ยืนยันความเป็นหุ้นส่วนยุทธศาสตร์ระหว่างกันและยินดีที่ทั้งสองฝ่ายระหว่างการจัดการแผนปฏิบัติการร่วมกันเพื่อให้ความเป็นหุ้นส่วนดังกล่าวก่อประโยชน์ที่เป็นรูปธรรมให้แก่ประชาชนของทั้งสองประเทศเรามีความยินดีอย่างยิ่งต่อการเปิดสถานกงสุลใหญ่ไทยที่จังหวัดแก้กองโซลไทยในซิมเรียบหนึ่งการเรียบจำบางแก้กองโซลกัมพูชีในขายสงขลาที่ปียืนในกรุงเรื่องเพียบจะได้กูไปสันสุขยืนไอ้เพียบนั้นไปจุ่มรุ่งในกิจสารประกาศวิสัยโยธีการจุดสนัดในกรมกำรัดนำไปได้สาสันเพียบเสรีเพียบในตามกรมการรวมระบาดยืนพยาบาลทลายนคนอยู่ในตรีคนมันได้ชมพูเพียจะได้กูเรื่องมอมระเบียงกองกำลังกบาลการประชังหนึ่งอำเภอชาวบ้านออนไลน์ภายในบรรโต้สถานการณ์นำไปลบบำบัดบรรดากิจกรรมนี้ออกปีลำบากพรมแดนกัมพูชีไทยการจอดเลขาใน MOU แสดงปีการบำเพ็ญปฏิทานฉลองได้หนึ่งปงเรื่องเอาสถาปนิกการกิจสถาปนิกการว่ายังประชังหนึ่งการบำเพ็ญ PM ปีจอยปรามตามยาการปราบโรคปอดเมียนหนึ่งการก่อสร้างสมรรถภาพประการที่3ที่จะมุ่งมั่นที่จะเร่งรัดการพัฒนาพื้นที่ชายแดนโดยที่ไทยพร้อมจะเป็นเจ้าภาพการระเบิดในการไปว่าตามผมได้ประเทศไทยเตรียมพร้อมจะสร้างกิจการช่วยเชื่อมจากประเทศในการประชุมจังเอียดคณะรัฐมนตรีร่วมตามบางผมได้สอบเป็นหนึ่งการบางจุดรายการในสเปียนบัตรเพียบการประเทศไทยประเทศยังแต่ปีหนึ่งประการระเบิดการคัดค้านดอกมินในตามผมได้ไอ้นั่งจมรุ่งใกล้สถาบันการโรงเรียนตำบลเศรษฐกิจพิเศษตามโรงเรียนในประเทศยังหนึ่งปียังหนึ่งเพื่อการบรรจบไปมาเรื่องในไอ้โปร่งเปลี่ยนดัชจูนตามหลักกฎพิกี้นำไปเนี่ยเรายังโยนไอ้กระชุนฉลองโรงเรียนไอ้หนึ่งเสวาดักตำแหน่งตามหลักกฎฉลองโรงเรียนนำไปกัดบรรทอยทลายตามพอพิกรรมหนึ่งบางการประสิทธิภาพไอ้หนึ่งกับบางการบางเรื่องการตอบโจทย์ระเบียงประเทศยังต่างปีหนึ่งเลือกเป็นนิเทียนที่บ้วนยังหนึ่งวัยสิจมเรื่องในกิจสถาบันการเศรษฐกิจทางเทียนหนึ่งนำไปประกาศกิจกรรมปีดอกบิลเลียนดอลลาร์อเมริกดอกปรามบิลเลียนดอลลาร์อเมริกในชั้นปีวันมาเพย์บัมเปิลยมบานทลายนกุลสมัยอยู่ลำไปคนมันได้ชมพูการกองตัวจิตบรรทอระบบก็ตอนเนี่ยวินโยกันไทยในปัจจุบันนี้เชียพบที่ผมบ้วนใน FDI ในการไปเชียเช่นนี้เตี้ยยังมันไอ้กับเพียบมันไปสำหรับสมรภูมิของกรอบคณะเซียนนำไปทัวร์สมาร์การเศรษฐกิจในบ้านการเกษตรจมร้อยก็โดยเชียตำแหน่งตำแหน่งเศรษฐกิจการในจุดนั้นในขนมอนุบาลเมกงที่ปรามยังหนึ่งปงเรื่องกิจสารประการเทศจรหนึ่งจุ่มรุ่นในนึกรวมตามปฏิประมวยโกดามวยก็โดยเชียทัวร์ปัจจุบันเพียบในกิจปรมเปลี่ยนฉลองได้ดังใบสมรู้ต่อการฉลองได้ขนมโกดาเทศจรที่ประมวยย
យើងនឹងធានាថាកម្មករកម្ពុជានឹងត្រូវបានជ្រើសរើសតាមយន្តការស្របច្បាប់ដើម្បីទទួលបាននៅសុខុមាលភាពនិងផលប្រយោជន៍សមស្របទីចុងបញ្ចប់យើងនឹងបន្តពង្រឹងទំនាក់ទំនងប្រជាជននិងប្រជាជនជាមិត្តភាពនិងការយល់ដឹងជាពិសេសក្នុងចំណោមយុវជនរបស់យើងថ្ងៃនេះយើងបានចុះទៅលេខាឯកសារមួយដើម្បីបង្កើតនៅមជ្ឈមណ្ឌលអភិវឌ្ឍជំនាញការងារនៅពួនភ្នំហើយជានេះទៀតយើងមានសកម្មភាពជាច្រើនទៀតដើម្បីអបអរសាទរគោលទី75ឆ្នាំនៃតំណែងតំណងទ្វេភាគីពេញមួយឆ្នាំនេះដើម្បីរំលឹកនៅទស្សនវិជ្ជាផ្សេងៗនៃតំណែងតំណងជាមិត្តភាពយូរអង្វែងរបស់យើងសូមអរគុណ Paetong Tham Shinawat, Prime Minister of the Kingdom of Thailand, Samdech Mahabharatapadej Hunmanait, Prime Minister of the Kingdom of Cambodia. Excellencies, ladies and gentlemen, the ceremonies have now concluded. Thank you for your esteemed presence and participation.